ជាបឋមខ្ញុំប្រកាសនាមចាស់សូមម៉ាស្ការក្រាត់ថ្វាយបង្គំចំពោះព្រះប្រជុំ3នៃបត្រៃរដ្ឋដោយសកលគិរវៈជ្រះថ្លាដល់ពងពោះដងដំប្រសើរបំផុតក្នុងលោកម៉ាស្ការក្រាត់ថ្វាយបង្គំចំពោះសម្ដេចប្រធានរដ្ឋត្រាគ្រប់ព្រះអង្គព្រះអង្គគ្រូព្រះញាណវងព្រះមេគុណរាជនីគ្រប់ពេញដោយសកលគិរវៈជ្រះថ្លាសូមចម្រើនពរចំពោះអាដាមលោកទាវញាតញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ដែលតែងតែតាមដានព្រះសណ្ដាប់និងស្ដាប់ក្នុងកម្មវិធីនីវលាកាសដល់ព្រឹកនេះណាកាលពីសប្ដាហ៍មុនណាថ្ងៃមុនគឺប្រកាសណាញាតញោមបានសិក្សាអំពីហេតុនាំឲ្យបាននៅសេចក្ដីសុខណាហេតុនាំឲ្យបាននៅសេចក្ដីសុខចូលតាមរយៈកាយទ្វារទី1ហើយកាយទ្វារមានអង្គអីខ្លះយើងបានសិក្សាហើយមានកាមបាណាអត្តនីកាមេណាបាណានឹងវាចាអីអត្តនីវាចាអីកាមេវាចាអីណាកាលណាយើងវាចានៅកាយទ្វារនេះបានណាជាហេតុនាំឲ្យយើងបាននៅសេចក្ដីសុខសេចក្តីចម្រើនណាមិនប្រព្រឹត្តកាយកម្មយើងប្រព្រឹត្តកាយសុចរិតណាមិនប្រព្រឹត្តកាយទុច្ចរិតយើងប្រព្រឹត្តកាយសុចរិតជាហេតុនាំយើងបាននៅសេចក្តីសុខទី2ណាយើងវាចាវិច័យកម្មណាវិច័យទុច្ចរិតណាយើងមកប្រព្រឹត្តវិច័យសុចរិតណាវិច័យនេះក៏សំខាន់ដែរញាតិញោមណាក្នុងទ្វារទី2នេះយើងសិក្សាទ្វារទី2កាយទ្វារយើងចប់ខ្លីខ្លីហើយយើងសិក្សាពីវិច័យទ្វារវិញម្ដងហើយវិច័យទ្វារមានអង្គប្រមាណមានអង្គ4ណាមានមុសាបិសនវិជាបរុសវិជាសំភពលាបណាពាក្យសម្ដីនេះសំខាន់ណាស់ណាដែលលោកអ្នកប្រាជ្ញច្រើនតែពោលថាសម្ដីជាឯកលេខជាតោណាសម្ដីនឹងគឺមួយខាងដើមណាសម្ដីសរជាតិមរយាទសម្ដីជាឯកលេខជាតោណាមានន័យថាសម្ដីនឹងគឺខាងដើមណាធ្ងន់ជាងគេនៅត្រង់សម្ដីនឹងណាមនុស្សគេយកសម្ដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាពាក្យបដៅនាងនួនខ្លំក្នុងឫស្សីខ្លំក្រៅខ្លាន់មនុស្សសម្ដៅនៅត្រង់ពោលពាក្យពិតណាអញ្ចឹងសម្ដីនេះពោលមួយម៉ាត់ឲ្យកើតសុកសុកពោលមួយម៉ាត់ឲ្យកើតទុកទុកពោលមួយម៉ាត់ឲ្យចម្រើនចម្រើនពោលមួយម៉ាត់ឲ្យវិនិច្ឆ័យវិនិច្ឆ័យពោលមួយម៉ាត់ឲ្យជួបជុំជួបជុំពោលមួយម៉ាត់ឲ្យប្រត់ប្រាស់ប្រត់ប្រាស់ពោលមួយម៉ាត់ឲ្យសើចសើចពោលមួយម៉ាត់ឲ្យយំយំពោលមួយម៉ាត់ឲ្យរស់ពោលមួយម៉ាត់ឲ្យស្លាប់ណាហ្នឹងហើយអាចពោលមួយម៉ាត់ទៅឲ្យរស់រស់ពោលមួយម៉ាត់ទៅឲ្យស្លាប់ស្លាប់ពោលមួយម៉ាត់ឲ្យសើចក៏បានយំក៏បានណាសុខក៏បានទុកក៏បានជួបជុំក៏បានប្រត់ប្រាស់ក៏បានសំខាន់ណាស់ណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអំពីទោសនៃវិច័យកម្មនេះដែលយើងគូគប់បីលះបងណាមិនគូគប់បីប្រព្រឹត្តកន្លងណានៅទោសនៃវិច័យកម្មនេះណាហើយវិច័យកម្មនឹងដូចថ្មបច្ចៈខាងដើមអញ្ចឹងមានអង្គប្រមាណថាមានអង្គ4ទី1កុំនិយាយកុហកណាញុះញង់ចាក់ដោតភូតផោបោកប្រាស់អ្នកដទៃណាពោលតែពាក្យពិតសច្ចរិតយុត្តិធម៌ទៀងត្រង់ណាកាលណាយើងប្រកាន់ភ្ជាប់បាននៅវិច័យកម្មនេះណាមិនប្រព្រឹត្តកន្លងនៅវិច័យទុច្ចរិតនេះជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខណាគ្រួសារមួយមកឧទាហរណ៍តែគ្រួសារមួយចោះណាគ្រួសារយើងមួយដែលប្តីស្រឡាញ់ប្រពន្ធទៅបានប្រពន្ធស្រឡាញ់ប្តីទៅបានកូនអាចនៅចិត្តម្ដាយឪពុកទៅបានថាមូលហេតុអីថាដោយសារម្ដាយឪពុកនោះចេះប្រើពាក្យដែលប្រកបដោយធម៌ណាពាក្យសច្ចរិតយុត្តិធម៌ទៀងត្រង់ណាពាក្យណាសច្ចវិទណាពាក្យប៉ិតពាក្យផ្អែមល្ហែមទៅកាន់កូនណាចេះដឹងខុសត្រូវកូនពោលពាក្យចេះស្គាល់ចាស់ទុំម្ដាយឪពុកណាទៅតាមកន្លងមាគាដ៏ល្អប្រសើររបស់ព្រះដែលមានពភាកពោលដោយសច្ចវិទពាក្យសម្ដីដែលផ្អែមល្ហែមទៅកាន់គ្នាទុនភ្លុនតរគ្នាណាទុនទាំងផ្លូវចិត្តទុនទាំងផ្លូវកាយហើយទុនទាំងផ្លូវវិជ័យនេះណានឹងនាំឲ្យគ្រួសារនឹងមានសុខសុភមង្គលមានសុខសុភមង្គលឧទាហរណ៍ណាបើសិនជាយើងពោលសម្ដីអសរោះឧទាហរណ៍តែប្តីមកពីធ្វើការវិញណាប្តីមកពីធ្វើការវិញហត់ផងនឿយផងទោះបីជាថ្ងៃហ្នឹងមានមហូបឆ្ងាញ់យ៉ាងម៉េចក៏ដោយណាតែបើប្រពន្ធមិនពោលពាក្យសម្ដីផ្អែមល្ហែមពីរោះពីសាទៅកាន់ប្តីណាប្តីមកណាមកដល់ផ្ទះហ្នឹងណាដួសបាយស៊ីទៅហ្នឹងហើយអញនៅលើផ្ទះក្តៅហើយស្អស់ហើយងូតទឹកងូតអីណាហ្នឹងឧទាហរណ៍ទេញោមប្រហែលមិនឧទាហរណ៍ប្រហែលឧទាហរណ៍អញ្ចឹងណាហ្នឹងហើយដួសស៊ីទៅសម្លអញស្លស្អិនណាបាយអញដាំឆិនណាណាដួសស៊ីទៅថ្ងៃនេះមហូបចេះបើសម្ដីនឹងពោលមកមិនពិរោះពិសាអញ្ចឹងទោះបីជាមានរបស់ឆ្ងាញ់មកពីឋានណាក៏ហូបដោយមិនឆ្ងាញ់ហើយសុភមង្គលគ្រួសារនឹងក៏វាមិនសូវចម្រើនប្រទេសជាតិមួយទាំងមូលក៏អញ្ចឹងដែរបងណាដែលអាចកើតសង្គ្រាមទៅបានតែផ្ដើមចេញមកពីអីផ្ដើមចេញមកពីសម្ដីណាសម្ដីចរចាគ្នាមិនត្រូវនិយាយគ្នាមិនត្រូវក៏កើតណាចលាចលឡើងណាប្តីប្រពន្ធឆ្លោះតោះតែងខ្វែងគំនិតកាប់ចាក់គ្នារាល់ថ្ងៃក៏ដោយសារអីផ្ដើមចេញមកពីសម្ដីឃើញទេណានិយាយគ្នាចរចាគ្នាមិនត្រូវអញ្ចឹងសំខាន់ណាស់កាលណាយើងមិនមានធម៌អប់រំណាវិច័យនេះសំខាន់ណាស់ណាដែលលោកអ្នកប្រាជ្ញច្រើនតែពោលថាមានកាយຕົកធ្វើទៅរឿងល្អមានវិច័យຕົកពោលទៅពាក្យសមានតិចល្អຕົកទៅស្រាប់ធម៌របស់លោកអ្នកប្រាជ្ញណាហ្នឹងហើយមានវិច័យនេះពោលទៅពាក្យសពាក្យណាដែលមានប្រយោជន៍ណាពាក្យដែលមានប្រយោជន៍គឺយើងនិយាយពាក្យសម្ដីពិរោះពិសាទៅកាន់គ្នា
សម្ដីណាដែលមានប្រយោជន៍ណាចែករំលែកបទពិសោធន៍ចំណេះដឹងតឲ្យគ្នាណាល្អល្អពុទ្ធិល្អល្អតឲ្យគ្នាហ្នឹងហើយសត្វតែជាពាក្យមានប្រយោជន៍ប៉ុន្តែវាទាស់ចេះទៀតខ្ញុំពួកខ្មែរយើងមិនសូវចូលចិត្តនិយាយអាពាក្យណាដែលមានប្រយោជន៍ចែករំលែកគ្នាទេមកមើលរាល់ថ្ងៃនេះអាពាក្យមានតម្លៃទស្សនៈអប់រំអីដូចលោកអ្នកប្រាជ្ញចេះដឹងប្រសងអីលោកទេសនាទូមានព្រៀនបដៅពាក្យល្អល្អហ្នឹងមិនសូវយកមកដាក់ក្នុងខ្លួនហើយចែករំលែកគ្នាទេបងណាប៉ិនបើពាក្យអាក្រក់រឿងអាក្រក់យើងចូលចិត្តនិយាយចែកគ្នាខ្មែរយើងបងណានិយាយខ្លះទេមិននិយាយប៉ះពាល់ញាតិញោមទាំងអស់គ្រាន់តែខាឃើញអញ្ចឹងរាល់ថ្ងៃនេះបងណាហើយបើរឿងអាក្រក់ហ្នឹងកាត់តាមលឿនបងអាចេបចោលលីថ្មេះអីហ្នឹងកូនយើងកើតមកនិយាយបៃឡាំអត់ចេះនិយាយបងវាចេះជេបចោលហើយបាត់ឃើញដោយសារអីដោយសារយើងជាម្ដាយឪពុកហ្នឹងយើងទម្លាប់អាពាក្យអាក្រក់អាក្រក់ហ្នឹងចោលជាងពាក្យល្អបងហើយកុំទៅបន្ទោសកូនអត់បន្ទោសកើតទេបន្ទោសមកពីខ្លួនយើងជាម្ដាយជាឪពុកណាអញ្ចឹងសំខាន់ណាស់បងសំខាន់ណាស់ណាយើងនិយាយពាក្យណាមានប្រយោជន៍ពាក្យណាដែលមានខ្លឹមសារតរគ្នាណាពាក្យណាដែលមានខ្លឹមសារតរគ្នាកុំចូលចិត្តចែករំលែករឿងដែលមិនល្អចែករំលែករឿងល្អទៅកាន់គ្នាណាកុំចូលចិត្តនិយាយដើមគ្នាបងណាជំនុំគ្នានិយាយដើមគេនិយាយតែពីរឿងណាដែលមានប្រយោជន៍ណាហ្នឹងហើយណាពាក្យដែលមានប្រយោជន៍កាលណាយើងរក្សាពាក្យប៉ັດសច្ចរិតយុត្តិធម៌ទៀងត្រង់បានសេចក្តីសុខនិងសេចក្តីចម្រើនសុខសុភមង្គលរមែងចម្រើនកើនកើតមានទាំងបច្ចុប្បន្ននេះរហូតដល់អនាគតជាតិណាញាតិញោមណាសូមអនុមោទនាបងជាបឋមខ្ញុំប្រកាសនាមចាស់សូមមកស្ការក្រាបថ្វាយបង្គំចំពោះព្រះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះឧត្តមរំប្រសើរបំផុតក្នុងលោកមកស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចប្រធានត្រាគ្រប់គ្រប់ព្រះអង្គមកស្ការក្រាបថ្វាយបង្គំចំពោះអង្គគ្រូព្រះញាណវងព្រះមេគុណរាជធានីភ្នំពេញចម្រើនពរចំពោះឯកឧត្តមលោកទាវញាតយោពុទ្ធបរិស័ទសាធិសប្បុរសប្រុសស្រីទាំងអស់ណាថ្ងៃនេះខ្ញុំកណាធម្មភាពនឹងលើកឡើងនៅប្រធានបទបន្តណាដែលជាធរជាហេតុនាំមកដល់នៅសេចក្តីសុខណាសេចក្តីចម្រើនតើយើងត្រូវបដិបត្តិប្រតិបត្តិធរអីដែលជាហេតុនាំឲ្យបាននៅសេចក្តីសុខណាម្សិលមិញណាទឹកមុនយើងសិក្សាអំពីវិច័យកម្មវិច័យកម្មនឹងមានអង្គអីខ្លះណាមានមុសាវាទបិសណវិជាបរុសវិជាសំភៈបលាបៈកុំនិយាយពាក្យកុហកញុះញង់បោកប្រាស់ឆោបោកអ្នកដតីចាក់ដោតអ្នកដតីណាកាលណាយើងលះធននឹងហើយណាយើងទទួលផលអីខ្លះណាថ្ងៃនេះចង់និយាយអំពីទោសប្រសិនបើយើងអត់លះធននឹងទេតើយើងទទួលទោសអីខ្លះបច្ចុប្បន្ននឹងទទួលទោសអីអនាគតជាតិយើងទទួលទោសអីណាយើងនិយាយពីទោសដើម្បីញាតិញោមប្រុសស្រីថាទោសហេតុផលហេតុផលណាទោសផងផលប្រយោជន៍ផងណាផលបានយ៉ាងម៉េចទោសបានយ៉ាងម៉េចដើម្បីឲ្យយើងវាចាណធរទាំងឡាយហ្នឹងបងណាវាចាណធរទាំងឡាយហ្នឹងណាកាលណាយើងមិនប្រព្រឹត្តកន្លងណាយើងមិននិយាយកុហកភូតផលបោកប្រាស់ញុះញង់ចាក់ដោតអ្នកដតីណានោះយើងបានសេចក្តីសុខសេចក្តីចម្រើនណាតែបើសិនជាយើងអបសិទ្ធផ្ទុយពីរឿងដែលយើងមិនវាចាមកវិញណាទោសបានយ៉ាងម៉េចខ្លះពេលវេលាខ្លីអាត្មាលើកជារឿងជាឧទាហរណ៍តែម្ដងដើម្បីឲ្យញាតិញោមស្ដាប់ទៅឆាប់យល់ចូលចិត្តណាព្រះសម្មាសម្ពុទ្ធលោកអ្នកប្រាជ្ញលោកលើករឿងអំពីសិទ្ធិបុត្រណាទោសណាជាមើលទោសតើយើងទទួលទោសអីខ្លះណាហើយវាធ្ងន់ប៉ុណាវិច័យកម្មនេះណាវិច័យកម្មនឹងបងណាលោកលើកឡើងអំពីសិទ្ធិបុត្រម្នាក់គាត់មានកូន4នាក់ណាហើយកូនទាំង4ហ្នឹងគឺសត្វតែជាកូនដែលមិនប្រកបដោយធម៌ណាប្រព្រឹត្តអបាយមុខដូចគ្នាអញ្ចឹងណាប្រព្រឹត្តអាក្រក់ដូចគ្នាប៉ុន្តែគ្រាន់តែថាអាត្មាចង់លើកឡើងថាតើកូនទាំង4ដែលប្រព្រឹត្តអាក្រក់ដូចគ្នាហ្នឹងតើទោសរបស់អ្នកណាណាមានទោសធ្ងន់ជាងគេកូនទី1ណាមានទោសគឺជំនាញខាងស៊ីអាស៊ីច្រើនក៏មានទោសព្រះលោកសំដែងក្នុងបរាពវៈសោតញាតិញោមសិក្សាណាដេកច្រើនមួយនិយាយច្រើនមួយស៊ីច្រើនមួយសត្វទោសទាំងអស់ណាអញ្ចឹងកូនគាត់ទី1ជំនាញខាងស៊ីកូនទី2ជំនាញខាងលួចណាកូនទី3ជំនាញខាងនិយាយចាក់ដើរដោតគេឲ្យគេឆ្លោះតោះតែងខ្វាយកំណត់គ្នាកូនទី4ជំនាញខាងញឹមតាក់ប្តីគេមានជំនាញរៀងរៀងខ្លួនអញ្ចឹងប៉ិនចាំមើលយើងវិភាគថាតើណាតោះអ្នកទាំង4ហ្នឹងមួយណាធ្ងន់ជាងគេវាសិតតែមានតោះដូចគ្នាអាញឹមតាក់ប្តីក៏វាឈួតវិញក៏វាមានតោះអាស៊ីច្រើនក៏វាមានតោះអាលួចទ្រពគេក៏វាមានតោះអានិយាយឲ្យគេឆ្លោះតោះតែងខ្វាយកំណត់គ្នាមិនត្រូវគ្នាក៏មានតោះណាប៉ិនតែយើងវិភាគមើលតើតោះមួយណាវាធ្ងន់ជាងគេណា
ទោសមជ័យកម្មនេះមិនធម្មតាទេដល់តែអ្នកទាំង4នឹងនិយាយកាត់សេចក្តីនៃរូតមកធំពេញវ័យវឌ្ឍនាការតាំងពីក្មេងមកគឺប្រព្រឹត្តអាក្រក់នៅទោសរៀងៗខ្លួននឹងមករហូតទល់គ្នាដល់កមុំកំឡោះហើយអាការនៅពីក្មេងឪម៉ែនេះលោកសេដ្ឋីនេះពីអ្នកប្តីប្រពន្ធនេះចេះអ្នកឃើញតែកូនវានៅតូចបងណាមិនយកទោសយកបិយអីទេណាដល់តែធំកមុំកំឡោះហើយនៅតែអញ្ចឹងទៀតនៅតែប្រកាន់អាជំនាញរៀងរៀងខ្លួនហ្នឹងអាជំនាញស៊ីនោះប្រកែកាំងស៊ីដូចកំហែងជាទៀនស៊ីទាំងខ្ទះខាងខ្ទះណានឹងអាជំនាញខាងលួចនោះទ្រព្យសម្បត្តិឪពុកនេះវាមានរាប់ឃ្លាំងហើយនៅតែលួចមួយថ្ងៃមកមិនបានលួចគេបន្តិចវានៅមិនសោះដល់ហើយទៅដើរទៅក្រៅអីទោះបីជាឃើញស្បែកជើងក៏យកឃើញស្អីក៏យកវាទម្លាប់លួចអញ្ចឹងបើមិនបានលួចនៅមិនសោះណាអាជំនាញខាងនិយាយដើមគេនោះដូចគ្នាដែរឃើញប្តីប្រពន្ធគេពងស្រឡាញ់គ្នាល្អកល្អើនប្តីគេចាញ់ក្រៅផ្ទះបាត់មកខ្សាប់ប្រាប់ប្រពន្ធគេណែមាននាងឯងអត់ដឹងទេប្តីនាងឯងទៅក្រៅមិនមែនទៅរោស៊ីអញឃើញដាក់នាងណាខ្ចីលោអាប្រពន្ធនៅផ្ទះនេះខឹងទៅមកវិញឆ្លុះតក់តែងខ្វាយកំណត់គ្នាឃើញទេនៅវាចង្រៃអញ្ចឹងមាត់ហ្នឹងហើយនាងប្រកែខាងអញ្ញឹមនោះដូចគ្នាដែរបលឹមឡើងប្រុសទាំងអស់អ្នកមានប្រពន្ធក៏ដោយអ្នកមិនទាន់មានប្រពន្ធក៏ដោយតែបលឹមឡើងម៉ោង6 7ភ្លឺនាំគ្នាឡើងងូតទឹកសិតសក់ដល់ថ្មីមកប្រឈរតម្ងជួគ្នាមុខផ្ទះលោកសេដ្ឋីចាំឲ្យកូនកំមលោកសេដ្ឋីចុះពីលើផ្ទះញឹមដាក់មកខ្ជិបបានបែកជួគ្នាធ្វើការកើតវាឈួតគេអស់អញ្ចឹងគ្រប់គ្នាទៅដល់អញ្ចឹងមួយគេមកប្តឹងលោកសេដ្ឋីតិចគេប្តឹងរឿងនេះតិចគេប្តឹងរឿងនោះណាជីវិអ្នកប្តីប្រពន្ធនឹងចេះគិតអូនណាយើងចាស់ហើយបើកូនយើងនៅតែអញ្ចឹងយើងទៅប្រព្រឹត្តព្រមចរិយាធម៌អីគេចិត្តនឹងវាស្ងប់មិនកើតទេបងណាប្រពន្ធសួរតែយើងយកទៅឯណាកូនយើងឯងកូនយើងដល់អញ្ចឹងដល់អញ្ចឹងណាវិភាគគ្នាគិតគ្នាសម័យដើមកាលណាមនុស្សណាខូចខលមេដាបៃដាទូមានព្រៀនបដៅលែងស្រាប់គឺគេយកទៅក្នុងវាំងណាយកទៅថ្វាយបរិជាអ្នកមានទស្សពិតរាជធរទាំង10អ្នកប្រៀបដូចជាអាទិទេពអ្នកមានរទ្ធិអំណាចនឹងជាអ្នកកែតម្រូវមនុស្សនឹងឲ្យល្អមកវិញតែសម័យនេះខុសពីសម័យដើមមនុស្សណាអាក្រក់ខូចខលនិយាយលែងស្រាប់ម៉ែឪទូមានព្រៀនបដៅមិនស្រាប់គេយកដាក់វត្តហ្នឹងអាពីមុនយកដាក់វាំងឥឡូវយកចូលវត្តណាសម័យមុនមនុស្សខូចគេយកទៅវាំងដល់អញ្ចឹងយកទៅថ្វាយព្រះរាជាកោះហៅនាមើលកហបរិញ្ញត្រីរាជការមកជួបជុំគ្នាមកណាមន្ត្រីរាជការទាំងអស់លើកឡើងបបិទ្ធមហារាជមួយប៉កែខាងស៊ីនេះយកទៅដាក់នៅចុងភៅផងមួយថ្ងៃឲ្យអង្គ100កំប៉ុងអ្នកក្នុងនគរ100អ្នកហូបឲ្យគ្រប់កាលណាហ៊ានលួចស៊ីខ្លួនឯងច្រើនជាងគេអ្នកនគរហូបមិនគ្រប់មានទោសប្រហារជីវិតចោលហើយដល់ទៅប្រហារជីវិតចោលខ្លាចមិនហ៊ានស៊ីច្រើនអ្នកទី2ប៉កែខាងលួចផងយកទៅដេកនៅឃ្លាំងមាសរួមខូបប្រាំងខូបប្រសាដល់ពេលគេលើកបាយទៅផងតែហ៊ានលួចចេញមកមានទោសប្រហារជីវិតចោលណាអ្នកប៉កែអញ្ញឹមនេះណាតាក់ប្តីគេក៏ឈួតវិញនឹងសម្រាប់នៃការអញ្ញឹមនេះណានាមើលកហបប្តីមន្ត្រីរាជការទាំងអស់គិតគ្នាទៅព្រះអង្គនាងនឹងត្បិតតប្រកែអញ្ញឹមឲ្យគេឈួតវិញនឹងសម្រាប់នៃការអញ្ញឹមមែនប៉ុន្តែនាងមើលទៅមានលក្ខណៈល្អបញ្ញពិតក៏លយ៉ាងនៃស្ត្រីលំអ5មួយព្រះអង្គក៏មិនទាន់មានមហេសីស្រាប់អញ្ចឹងចង់លើកនាងនឹងធ្វើជាអគ្គមហេសីព្រះអង្គតែព្រះអង្គយល់យ៉ាងណាដែរព្រះរាជាតំបងថាមិនព្រមទេដល់កលែងទៅឃើញនាងអញ្ញឹមដាក់មកខ្ជិបអឺអញព្រមហើយយ៉ាងណាណាព្រមទទួលប៉ុន្តែដាក់អញ្ញាដូចគ្នាតែនាងហ៊ានអញ្ញឹមដាក់នាមើលកហបប្តីមន្ត្រីរាជការប្រុសប្រុសក្នុងវាំងឲ្យឈួតនឹងសម្រាប់នៃការអញ្ញឹមរបស់នាងមានទោសប្រហារជីវិតចោលដូចគ្នាដោះអ្នកអ្នកទី4នេះគេមិនដឹងយកទៅឯណាទេញោមអ្នកប៉កែនិយាយឲ្យគេឆ្លោះតោះតែងខ្វែងកំណត់ទោសនៅវិច័យកម្មនេះគេមិនដឹងយកទៅឯណាអាមាតនាមើលកហបប្តីមន្ត្រីរាជការគិតគ្នាអស់ចិត្តយកទៅដាក់នៅក្នុងភូមិណាឆ្លោះគេនៅភូមិនឹងក្តៅកាហាយគេនៅនឹងទៅដាក់ក្នុងវាំងខ្លាចអ្នកក្នុងវាំងនឹងច្បាស់ជាបែកបាក់សាមគ្គីគ្នាមន្ត្រីរាជការនឹងអញ្ចឹងមិនដឹងយកទៅឯណាប្រហារជីវិតចោលដល់ប្រហារជីវិតចោលណាសពសម័យដើមគេច្រើនតែយកចោលឲ្យសត្វស៊ីឬក៏បដែតចោលក្នុងស្ទឹងណាយកសពនឹងនឹងបដែតចោលក្នុងស្ទឹងទៅដែតតសែតមករហូតដល់សាច់សត្វនៅក្នុងទឹកនោះវាស៊ីសាច់ស្បែកសរសៃឆ្អឹងនឹងអស់ទៅសល់រលាក្បាលនឹងដែតផ្លឹបផ្លើនផ្លឹបផ្លើនមកមួយថ្ងៃមួយដែតមកដល់កំពង់ទឹកអ្នកស្រុកហ្នឹងណាកលែកទៅអ្នកស្រុកចុះម្ដងទឹកតាមធម្មតាកលែកឃើញរលាក្បាលពីចម្ងាយថ្ងៃចាំងមកផ្លេកផ្លេកស្មានរបស់មានតម្លៃឆ្លោះតោះតែងខ្វែងកំណត់កាប់ចាក់គ្នាទៅដល់រលាក្បាលឡើងទៀតបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីទោសវិច័យកម្មនេះណាអ្នកមានទោសនៃអ្នកប្រព្រឹត្តវិច័យកម្មនេះនាំឲ្យអ្នកដតីក្តៅកាហាយនៅមិនសក់តាំងពីបច្ចុប្បន្ននេះរហូតទល់គ្នានឹងស្លាប់ទៅហើយនឹងក៏នៅតែឲ្យគេក្រៅកាហាយដែរណាសរុបរួមអត្តន័យសក្តិមកវិញណាដល់សរុបរួមអត្តន័យសក្តិមកវិញកាលណាយើងប្រព្រឹត្តវិច័យកម្មនេះមានទោសធ្ងន់ណាទាំងបច្ចុប្បន្ននេះក៏នាំឲ្យអ្នកដតីក្តៅកាហាយទៅអនាគតជាតិក៏នាំឲ្យអ្នកដតីក្តៅកាហាយហើយទោសវិច័យកម្មនេះនាំឲ្យយើងធ្លាក់ចុះអបាយភូមិដួលដូចគ្នាណាពេលវេលាខ្លីថ្មបានបច្ចុប្បន្នអីវែងឆ្ងាយទេសូមប្រកាសណាញាតញោមប្រុសស្រីទាំងអស់កោតខ្លាចនៅទង្វើអាក្រក់ដែលយើងប្រព្រឹត្តតាមរយៈវិច័យទ្វានេះយើងគួរគប្បីលះបង់នៅវិច័យទ្វានេះគ្រប់ព្រះអង្គគ្រប់គ្នាណាញាតញោមណាសូមអនុមោទនាបុណ្យ